โอเคចុះកំឡុងពេលដែលអញដែលយើងនិយាយមុននឹងមិញថបាាទបាទវា50 50ឯងកំពុងតែគិតថាចង់ឈប់បន្តិចអត់បន្តិចបាទអញ្ចឹងពេលហ្នឹងអូនឯងមានការសម្រេចចិត្តរបៀបម៉េចថាការលើកទឹកចិត្តខ្លួនឯងរបៀបម៉េចអីរបៀបម៉េចដើម្បីបន្តការងារហ្នឹងមកដល់សប្ដាហ៍ហ្នឹងអញ្ចឹងការសម្រេចចិត្តរបស់ខ្ញុំហ្នឹងគឺខ្ញុំមើលទៅលើម៉ាក់យាយរបស់ខ្ញុំដោយសារតែម៉ាក់យាយរបស់ខ្ញុំហ្នឹងគាត់បញ្ជូនគាត់រៀងច្រើនដែរប៉ុន្តែគាត់នៅតែអាចធ្វើការបានអញ្ចឹងខ្ញុំឃើញខ្លួនឯងរៀងក្មេងអញ្ចឹងនៅពេលដែលខ្ញុំគ្រាន់តែប៉ុណ្ណឹងខ្ញុំគិតថាវាគ្រាន់តែជាផ្នែកមួយនៃការចាប់ផ្ដើមជីវិតរបស់យើងទេអញ្ចឹងខ្ញុំគិតថាជីវិតវាអត់ស្រួលទេហើយខ្ញុំតែងតែមានទស្សនៈមួយប្រាប់មកកាន់ខ្លួនឯងថា nothing comes easy មានន័យថាអត់មានអីដែលយកមកវិញស្រួលទេអញ្ចឹងបើសិនជាយើងចង់បានលុយចាយស្រួលអញ្ចឹងយើងត្រូវតែប្រឹងដោយខ្លួនឯងវាចាំបានអញ្ចឹងបានវា keep ឲ្យខ្ញុំ motivate បាញ់អញ្ចឹងថាវាជួយធ្វើជំរុញទឹកចិត្តឲ្យយើងនឹងធ្វើការរហូតដល់ខ្ញុំរៀងចប់ហើយកំឡុងពេលដែលឯងសម្រាប់ចិត្តធ្វើការធ្វើអីហ្នឹងយើងមានបានដាក់គោលដៅថានឹងត្រូវរបៀបម៉េចអីរបៀបម៉េចឲ្យមានបានសេតគោលដៅអីអត់ទេកាលពីខ្ញុំនៅក្មេងហ្នឹងបើសិនជាបងសួរថាពីការសេតគោលដៅរៀបចំគោលដៅ goal អីត្រឹមត្រូវហ្នឹងគឺអត់មានសោះហ្មងតែថាតែខ្ញុំលូតដល់ឡើងហ្នឹងនៅក្នុងមជ្ឈដ្ឋានមួយដែលយើងចំហខ្លួនឯងអញ្ចឹងណាបងអញ្ចឹងទៅការរុករកខ្លួនឯងហ្នឹងគឺវា take time ខ្លាំងមែនទែនតម្រង់តែខ្ញុំអាចស្គាល់ថាអ្វីទៅជាការដៅគោលដៅចំពោះជីវិតខ្លួនឯងវាប្រើពេលវេលាចង់ចូល 3-4 ឆ្នាំដែរប៉ុន្តែមហឹកឥឡូវហ្នឹងគឺខ្ញុំស្គាល់ហើយថាយើងចង់ធ្វើអីឲ្យច្បាស់យើងមិនបន្តទៅមុខទៀតអនាគត5ឆ្នាំទៀតយើងចង់ខ្លះទៅជាអីអញ្ចឹងណាមកកាលពីក្មេងអត់ទេរបៀបឲ្យតែឃើញឱកាសល្អល្អគេនាំចេះនាំចុះចេះចង់ទៅស្គាល់ចង់ឃើញនេះឃើញនោះអញ្ចឹងណាបើដោយសារខ្ញុំនៅក្មេងយើងធម្មតាខ្ញុំចេះឃើញឯងថ្មីថ្មីវាប្លែកភ្នែកទៅហើយវាអញ្ចឹងណាបងឃើញអូកន្លែងនេះគេតំណងដាក់ចូលកន្លែងនោះមួយទៀតដូរការងារដូររៀងច្រើនដែរវាអញ្ចឹងកាលពីក្មេងហ្នឹងមុនចាប់ផ្ដើមកម្មវិធីអូនឯងនិយាយថាយុវជនជំនាន់ Gen Z ហ្នឹងគឺចូលធ្វើអីងាយងាយស្រួលស្រួលបាទអូខេអញ្ចឹងតើតើជាមួយនឹងការងារដែលឯងធ្លាប់ធ្វើកន្លងមកហ្នឹងគឺជាការងារដែលយើងស្រឡាញ់ខ្លួនឯងពេញចិត្តនៅក្នុងការធ្វើហ្មងឬមួយក៏ម៉ាក់ប៉ារបស់យើងប្រខិតប្រខំបើការងារដំបូងដែលខ្ញុំចូលធ្វើហ្នឹងគឺអ្វីដែលខ្ញុំពេញចិត្តហើយដោយសារតែខ្ញុំមានដូចជា senior ម្នាក់ដែលរៀនជាមួយខ្ញុំហ្នឹងគាត់ណែនាំឲ្យខ្ញុំស្គាល់ពី digital marketing ហើយជំនាន់ខ្ញុំហ្នឹង digital marketing អត់ទាន់ទូលំទូលាយអីទេប៉ុន្តែខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តនៅលើ social media អញ្ចឹងណាបងហើយខ្ញុំឃើញការងារហ្នឹងវាតាក់ទងជាមួយនឹងការលេង Facebook វាអញ្ចឹងណាបងហើយខ្ញុំគិតថាអូវាតំណងព្រោះខ្ញុំអ្នកចូលចិត្តលេង Facebook អញ្ចឹងដែរប្រហែលជាវាត្រូវគាត់ថាហ្នឹងឲ្យខ្ញុំសាកដាក់ទៅហើយខ្ញុំក៏ឃើញការងារហ្នឹងគេហៅ ring នៅក្នុង Facebook ក៏ខ្ញុំរៀបចំ CV ដាក់ចូលទៅគេហៅក៏ជាប់ទៅវិញវាអញ្ចឹងហើយក៏ចូលដំបូងហ្នឹងធ្វើការហ្នឹងក៏ធ្វើបានតែត្រឹមមកល្មមល្មមឯងដែរវាមានមេគាត់ជួយប្រាប់ថាយើងចេះចូលអញ្ចឹងប៉ុន្តែការដែលយើងចូលធ្វើការដំបូងហ្នឹងមេចេះក៏ញឹកដែរដោយសារយើងអត់ស្គាល់សោះហ្មងយើងធ្វើទៅគឺខុសច្រើនខ្លាំងមែនទែនប៉ុន្តែនៅតែអរគុណគាត់ដែលគាត់បានបរៀនរៀនចេះថាបរៀនខ្ញុំខ្លាំងមែនទែនពេលហ្នឹងគឺជាការលុតដំខ្លាំងហ្មងទៅលើការងារដែលគាត់ធ្វើឲ្យខ្ញុំខ្លាចជាមនុស្សម្នាក់ដែលអាចធ្វើជា manager របស់គេបានលោដល់សប្តាហ៍ថ្ងៃហ្នឹង